ឈើថ្លៃឈើល្អឈើប្រណិតមេខ្មោតគប់កឹតកាប់កោះកាយកោកេទាំងយប់ដឹកទាំងថ្ងៃខ្មោតខ្លះសង្ស័យព្រោះតែឈើឡានថ្លៃឡានថោកឡានយោធាដឹកបានដូចគ្នាធ្វើជាល្ងើខ្លះដាក់ទំនិញក្រពីលើបើកបោស្លន់ស្លោជូបគ្រោះធំអ្នកដឹកចេះមុនបំបង្កាយឈើថ្លៃគេលាក់គេបន្លំមេឈ្មួញគេមានអ្វីធំធំគេចេះអាគុំមហារំអិល។